សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកថមមីទំលាយរូបថតចាស់ចាស់រវាងលោកនិងកញ្ញាសុវិសាដែលយើងកំរនឹងបានឃើញពីមុនមកដូចជាប្រិយមិត្តបានជ្រាបរួចមកហើយពីរឿងរ៉ាវដ៏ភ្ញាក់ផ្អើលមួយរបស់តារាចម្រៀងស្រីសុវិសានិងតារាសម្ដែងថមមីដែលពួកគេព្រមទំលាយការពិតថាពួកគេបានស្រឡាញ់គ្នាអស់រយៈពេលជាយូរឆ្នាំមកហើយទើបតែពេលនេះដែលពួកគេហ៊ានប្រាប់ជាសាធារណៈឲ្យមហាជនបានដឹងចំពោះរឿងមួយនេះអាចនិយាយបានថាជារឿងគួរឲ្យចាប់អារម្មណ៍ប្រចាំឆ្នាំ2018ដែលតារាពីរឌួងនេះហ៊ានទម្លាយលែងលាក់លៀមតទៅទៀតក្រោយតាក់ទងគ្នាអស់រយៈពេល4ឆ្នាំជាពិសេសក្រោយពីពួកគេបញ្ចេញរឿងស្នេហារួចមកលោកថមមីក៏បានបង្ហាញនៅរូបថតពីសញ្ញាដែលលោកអះអាងថាជារូបថតចាស់ដែលលោកមិនហ៊ានបង្ហោះទេទើបតែពេលថ្មីនេះលោកប្រមបញ្ចេញនៅរូបថតដ៏សែនស្វីតមួយនេះគូបញ្ជាក់ផងដែរកាលពីដំបូងស្នេហារបស់ពួកគេក៏មានគេសង្ស័យផងដែរទៅលើសកម្មភាពនិងស្នាមសាក់ជាឈ្មោះអសរកាន់ប៉ុន្តែពួកគេបានធ្វើការច្រានចូលនិងបដិសេធនៅរឿងមួយនេះទើបធ្វើឲ្យហ្វេនលែងបន្តការចាប់អារម្មណ៍តទៅទៀតហើយទៅតែពេលនេះដែលពួកគេព្រមប្រកាសថាស្នេហារបស់ពួកគេមានរយៈពេល4ឆ្នាំមកហើយគ្រាន់តែពួកគេទុកជាអាចកំបាំងមួយរយៈពេលធំតែប៉ុណ្ណោះចានេះគឺជារូបថតពីសញ្ញារបស់កញ្ញាសុវិសានិងលោកថមមីដែលលោកបានបង្ហោះចូលទៅក្នុងបណ្ដាញសង្គមរបស់លោកដែលពីមុនមកលោកមិនដែលហ៊ានបង្ហោះនៅរូបភាពអស់ទាំងនេះនោះទេទើបតែពេលថ្មីថ្មីនេះកញ្ញាសុវិសាបានទម្លាយរឿងជាសាធារណៈនៅទំនាក់ទំនងស្នេហារបស់អ្នកទាំងពីរទើបលោកហ៊ានបង្ហោះនៅរូបភាពនេះយើងឃើញថាគាត់ទាំងពីររូបគឺពិតជាស័ក្តិសមគ្នាមែនទែនប្រុសស្អាតនិងស្រីស្អាតយើងទន្ទឹងចាំមើលថាតើពេលណាពួកគាត់នឹងរៀបការជាមួយគ្នាយើងនឹងតាមដានទាំងអស់គ្នាចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា